ពាក់ព័ន្ធទៅនឹងប្រសិទ្ធភាពការងាររបស់រដ្ឋសភាធ្លាក់ចុះនេះដែរយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយលោកគុលបញ្ញាហើយនៅពេលនេះដើម្បីឲ្យមកបកស្រាយបន្ថែមទៅលើបញ្ហាទាំងអស់នេះបាទជម្រាបសួរលោកគុលបញ្ញាបាទជម្រាបសួរបាទលោកគុលបញ្ញាលោកបានមានប្រសាសន៍មុននេះបន្តិចនៅក្នុងបទជាមួយលោកមុំមនីរដ្ឋតកតងជាមួយនឹងការធ្លាក់ចុះនៃដំណើរទស្សនកិច្ចឬក៏ចុះទៅជួបរៀបរបស់សមាជិករដ្ឋសភាទៅតាមមូលដ្ឋានតើកត្តាអ្វីខ្លះដែលធ្វើឲ្យមានការថយចុះនៃចំនួនការចុះទៅជួបប្រជាពលរដ្ឋឬក៏រៀបរបស់គាត់នៅតាមមូលដ្ឋាននោះបាទខ្ញុំត្រូវចង់បញ្ជាក់ថាតាមពិតអ្នកតំណាងរាស្ត្រយើងចុះទៅមូលដ្ឋានហ្នឹងឆ្នាំ2016នឹងច្រើនជាងឆ្នាំ2015មិនមែនមានន័យថាតិចទេច្រើនជាងរហូតដល់ទៅ1800បេសកកម្មដែលអ្នកតំណាងរាស្ត្រចេញពីគណៈបកប្រជាជននៅគណៈបកគូជានឹងបានទៅប៉ុន្តែអ្វីដែលយើងចង់ពន្យល់នៅក្នុងរបាយការណ៍យើងនេះគឺប្រសិទ្ធភាពរបស់តំណាងរាស្ត្ររបស់រដ្ឋសភាជាពិសេសនៅក្នុងអាគារការងាររបស់រដ្ឋសភានឹងទាំងគណៈកម្មការបច្ចេកទេសគណៈកម្មការជំនាញរបស់រដ្ឋសភាទាំងការងាររបស់អ្នកតំណាងរាស្ត្រនៅក្នុងរដ្ឋសភានឹងការដេញដោលលើសេចក្តីព្រៀងច្បាប់ហើយនឹងការពិភាក្សាគ្នាផ្សេងផ្សេងនឹងគឺថាមានការថយចុះនៅប្រសិទ្ធភាពខាងច្រើនហើយជាពិសេសតាក់ទិនទៅនឹងការមានការប្រើអំពើហិង្សាប្រឆាំងទៅលើអ្នកតំណាងរាស្ត្រហើយមានការដកអភ័យឫសិទ្ធអ្នកតំណាងរាស្ត្រឬក៏បើកផ្លូវឲ្យមានការឲ្យអាជ្ញាធរឲ្យតុលាការមានការចាប់ខណ្ឌលើអ្នកតំណាងរាស្ត្រទាំងអស់ហ្នឹងទេដែលជាបញ្ហាប៉ះពាល់ទៅលើប្រសិទ្ធភាពរបស់អ្នកតំណាងរាស្ត្របាទលោកកុលបញ្ញាតកតងជាមួយនឹងប្រសិទ្ធភាពនេះដែរកាលពីម្សិលមិញនៅក្នុងវេទិកាអ្នកស្ដាប់របស់វិទ្យុអេស៊ីសេរីលោកក៏បានលើកឡើងអំពីតកតងជាមួយនឹងច្បាប់វិសោធនកម្មច្បាប់ថ្មីតកតងជាមួយនឹងរឿងបកនយោបាយនេះហើយក៏មានការជជែកដេញដោលគ្នារវាងលោកជាមួយនឹងលោកសុកអេសានផងដែរថាលោកបានលើកឡើងអំពីការរំលោភសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីដោយសារការអនុម័តច្បាប់បែបនេះហើយលោកសុកអេសានក៏បានបកស្រាយថាមិនមានការរំលោភទេឥឡូវសរុបសេចក្តីមកវិញថាតើការដែលតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិជាពិសេសដែលមិនបានចូលរួមទៅក្នុងកម្មវិធីជជែកប្រជុំនៅក្នុងសភានោះដែលបង្កឲ្យលោកគិតថាជាអាចអសកម្មឬក៏មិនអាចធ្វើឲ្យច្បាប់នឹងមានប្រសិទ្ធភាពល្អតើចំណុចទាំងនេះដែលលោកសុកអេសានបានលើកឡើងថាជាទម្លាប់ឬក៏វប្បធម៌ធ្វើពិការរបស់គណៈបក្សសង្គ្រោះជាតិនេះតើរឿងនេះគឺជាទម្លាប់ជាវប្បធម៌ឬក៏ដោយសារតែការមិនមូលមាត់គ្នាយ៉ាងម៉េចទៅបាទតាមពិតទៅអ្នកតំណាងរាស្ត្រគាត់មានសិទ្ធិធ្វើពិការពិការមិនចូលរួមបានន័យថាអ្វីគាត់សម្រេចចិត្តធ្វើពិការមានន័យថាអ្វីដែលគាត់មើលក្នុងច្បាប់ឬក៏របៀបរៈនៃការពិភាក្សានៅក្នុងរដ្ឋសភាហ្នឹងវាអាចប៉ះពាល់ផលប្រយោជន៍នយោបាយរបស់គាត់ហើយវាអាចប៉ះពាល់នឹងគោលការណ៍ធំធំទៀតដែលគាត់គិតថាវាធ្វើឲ្យមានបញ្ហារឿងប្រសិទ្ធភាពនៃប្រជាធិបតេយ្យឬក៏សេរីភាពឬក៏បញ្ហាផ្សេងផ្សេងទៀតដែលគិតថាវាប៉ះពាល់ខ្លាំងខ្លាអញ្ចឹងឯងគាត់មានធ្វើពិការហ្នឹងវាជារឿងសិទ្ធិរបស់អ្នកតំណាងរាស្ត្រទេហើយបន្តែអ្នកតំណាងរាស្ត្រនៅពេលដែលគេកម្រិតដល់ធ្វើពិការបើតាមខ្ញុំសង្កេតមើលជាពិសេសគណៈបក្សសង្គ្រោះជាតិកន្លងមកហ្នឹងនៅពេលណាដែលច្បាប់ហ្នឹងវាមានលក្ខណៈជំរងចម្រាស់ខ្លាំងជំរងចម្រាស់ខ្លាំងត្រង់ថាវាប៉ះពាល់ទៅលើគោលការណ៍សេរីភាពឬក៏ប៉ះពាល់ទៅលើដំណើរការប្រជាធិបតេយ្យសេរីពុបៈខ្លាំងឬក៏ប៉ះពាល់ទៅលើគណៈបកនយោបាយរបស់ពួកគាត់ផងដែរហើយពេលនោះគាត់ធ្វើការពិការដូចជារឿងច្បាប់អង្គការមិនមែនរដ្ឋាភិបាលគាត់ពិការមិនចូលរួមតែម្ដងដូចជាច្បាប់គណៈបកនេះក៏អញ្ចឹងដែរហើយច្បាប់ខ្លះគាត់ចូលរួមដែរប៉ុន្តែគាត់មិនចូលរួមក្នុងការអនុម័តជាមួយដូចជាច្បាប់ថាវិការជាតិឬក៏ច្បាប់តេតិនទៅនឹងរបាយការណ៍ថាវិការជាតិរបាយការណ៍ចំណាយនៃថាវិការជាតិអីដើមហ្នឹងគឺថាគាត់ចូលរួមដែរប៉ុន្តែគាត់អត់ទៅអនុម័តទេគាត់ចូលដេញដោលគាត់ទៅពិភាក្សាដែរអញ
chẳng vì miền ở vì miền ở lẽ cả nặng xem xem kia này này ca này nhà châu từ bị nứt mơ rồi đầy riêng rồi đầy sao chụp ảnh nó cái tham miền về khác châu từ từ ảnh mặt chụp mũi kia về khác châu từ mình ảnh mặt chụp mũi kia thế cái tha quạt châu châu từ phía xa vẫn còn mình ảnh mặt về khác quạt thưa về ca thầm đong chắc Bạn ảnh tháng pì ca bị phía xa nơi không cần đặt camera chạy thì thấy nơi không cần đặt camera chân trái đấy rồi cái nơi không tập trung hiệp bình an cái bạn lúc có bạn nhà mà tên tới cứ tam tùm lốp môn nâng ạ nằm mặt chấp bập ở vầy mũi cứ tay tầm miên ca prạc xa dụng bò ở phía kia để bẹp bọn rùm tiền ông ca sẵn cung sử vơ phong đài lực ní cứ hạ bây đôi chụp vùng miên ca phía xa bẹp ní tì đời xa tại chấp bập mấy kia thuộc bệnh nhập ai tam ca sự bằng kết cả lo mà bảo sùng cung sư vớ ta lúc cái thân nâng miên ca bắt đầu ăn sạch dạng nào đấy từ khang sự phía đầm bay ở miên ca cai prai chúng nơi ác cam rồi bảo sự phía tam ca sùng kết rồi bảo ông ca rồi bảo lúc dương ban khách không châu rùm một đòi chỉ cho bọn mà tệ nơi bê để khỏi bê gà bọc nó bị bọn bầy nâng nơi bê để cái nạp bạc sân khu châu rùm nơi khăn ông rạc sắp hía dương ban khách không bà châu to su mà tệ nằm bầy ở miền cầm này tùm rung nơi khăn ông rạc sắp hía hơi khơi miền ca prai prô chỉ bây giờ miền tràn chỉ cả bật khỏi bê là miền ca châu rùm nơi khăn ông rạc sắp hía rồi bọc nạp bạc sân khu chết chúng mình nên cân nhắc về chỉ chuyện nên cân nhắc rất phía hai nên về bị bọn đọc pram cái lò mòn ấy có khơi miền ca hàng nghề rất phía miền ca càng là những trang nơi cân nhắc cân nhắc cam ca chấm điện cái đấy nơi cân nhắc cả phía xa cái này lựa chọn bằng một chân luôn mà tụ mình bị rừng khác miền tây hai chấm rồng chấm ra mình kể thật mình cho xem rồng cái này cái đấy vận tải cái miền ca này những cam phía trang nơi cân nhắc cân nhắc cam ca phải chạy cái tên miền ca hai rất thải ba hai mà số đỉnh đầu dương ban đo chia nó sát tha thử thứ mất ao miên cả bánh chay chậm na ao từ cái đạp bạc bạch hàng được không rớt phía đầm bay ao rớt phía nó còn miên tuần này tì khăng của ta không rớt phía nẹt để thưa ao rớt phía nó miên tuần này tì khăng anh bảo tuần này tì bán khăng ai cái hạt trút nết càng như ra thải ba rồi có chui bị nết mưa đây bình bập đó miên rớt phía nó cứ cái đạp bạc bạch hàng anh rồi có cái đạp bạc tệ phía tệ anh của ta cái đạp bạc cam nái ភិជ្រានលោកច្រើនតាមទៅតាមគណៈបកទៅតាមរដ្ឋាភិបាលនៃគណៈបកគាត់បានន័យថាពេលរដ្ឋាភិបាលគេធ្វើស្បីព្រៀងច្បាប់អីមកគាត់យល់ឃើញថាវាត្រូវតាមជាមួយនឹងអ្វីដែលជាគោលការណ៍របស់គណៈបករបស់រដ្ឋាភិបាលរបស់គាត់អញ្ចឹងទៅគាត់មិនបានទៅដេញដោលច្រើនទេនៅក្នុងរដ្ឋសភាគាត់ច្រើនតែមានការដែលការពារការពារសក្តីព្រៀងច្បាប់នឹងប៉ុន្តែអ្នកដែលដេញដោលអ្នកដែលទៀមទាដេញដោលខ្លាំងហ្នឹងគឺគណៈបកប្រឆាំងនឹងឯងឬគណៈបកប្រតិភិតតិចឯងអញ្ចឹងហើយបានជាយើងឲ្យជាអនុសាសន៍ពេលហ្នឹងថាត្រូវតែធ្វើម៉េចឲ្យមានការបែងចែកផ្ដល់តួនាទីឲ្យទៅគណៈបកប្រឆាំងហ្នឹងឲ្យមានរឹងមាំនៅក្នុងការងារដែលអាចពួកគេមានអំណាចឬក៏មានតួនាទីខ្លាំងក្នុងការកោះហៅសមាជិករដ្ឋាភិបាលមកសួរនាំឬក៏ត្រូវឲ្យមានការដែលគណៈបកនឹងអាចទទួលបានព័ត៌មានពេញលេញអំពីទៅលើសេចក្តីព្រៀងច្បាប់ទៅលើព័ត៌មានមួយចំនួនពីអង្គនីតិប្រតិបត្តិនឹងពីរដ្ឋាភិបាលនឹងហើយធ្វើម៉េចឲ្យមានយន្តការគណៈបកបាទប្រឆាំងគាត់អាចធ្វើការពិភាក្សាជាមួយនឹងគណៈបកកម្មាណាចបានអញ្ចឹងហើយបានកន្លងមកឃើញមានបង្កើតជាយន្តការមួយចំនួនដូចជាគេហៅថាថ្នាក់ដឹកនាំរដ្ឋសភាថ្នាក់ដឹកនាំតំណាងរាស្ត្រដែលគេអាចជាយន្តការនៃការពិភាក្សាគ្នាសន្ទនាគ្នាមានយន្តការប្រធានក្រុមប្រតិបត្តិនៃគណៈបកប្រឆាំងគណៈបកទេពតិចហ្នឹងគឺថាយន្តការនោះសត្វតែមានសារៈសំខាន់ស្អយតួនាទីរបស់គណៈបកប្រឆាំងហ្នឹងមានប្រសិទ្ធភាពឡើងធ្វើឲ្យរដ្ឋសភានឹងរឹងមាំបាទលោកកុលបញ្ញាតាមពិតទៅគឺលោកមានប្រសាសន៍តាក់ទងជាមួយនឹងអនុសាសន៍របស់សង្គមស៊ីវិលការបង្កើតឲ្យមានជាប្រធានក្រុមមតិភិតិចមតិភិច្រើនតែមកដល់ពេលនេះ
គឺមតិភាគតិចមតិភាគច្រើនប្រធានក្រុមអីហ្នឹងគឺលែងមានទៀតហើយដោយសារតែវិសោធនកម្មច្បាប់ថ្មីកាលពីមុននេះបន្តិចបានរំលាយចោលតំណែងនេះហើយហើយមកដល់ពេលនេះច្បាប់ស្ដីពីគណៈបកនយោបាយទៀតសោតហ្នឹងដែលរដ្ឋសភាអនុម័តកាលពីម្សិលមិញហ្នឹងគឺក៏បានរឹតបន្តឹងបញ្ហានេះបន្ថែមទៀតតើចំពោះលោកគិតថាដំណើរការបោះឆ្នោតនាពេលខាងមុខនេះអាចនឹងមានភាពសេរីយុត្តិធម៌និងត្រឹមត្រូវបានទេបើសិនជាច្បាប់ដែលអនុម័តដោយតំណាងរាស្ត្រតែមកពីគណៈបកប្រជាជនតែមួយមុខហើយគណៈបកប្រឆាំងស្នើសុំថាឲ្យពន្យាពេលដែរសុំឲ្យជជែកឲ្យបានលម្អិតជាងហ្នឹងក៏ប៉ុន្តែត្រូវបានខាងសមាជិកសភាគណៈបកប្រជាជនប្រញាប់បញ្ញាល់ធ្វើឲ្យខាងតែបានដូច្នេះហើយឥឡូវគណៈបកសង្គ្រោះជាតិហ្នឹងគឺខាងលោកសំរងស៊ីនោះក៏បានលាឈប់ពីដំណែងរបស់មេបកទៀតតើតាមការយល់ឃើញរបស់លោកទិដ្ឋភាពទូទៅនៅក្នុងដំណើរការបោះឆ្នោតនៅពេលខាងមុខតើវាអាចប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បានដល់កម្រិតណាដែរបាទបើខ្ញុំស្ដាប់ទៅលោកមិនច្រឡំទេមានន័យថាចង់បញ្យោឲ្យមានការធ្វើការពិនិត្យមើលពីតំណែងតំណងនៃការធ្វើវិសោធនកម្មច្បាប់គណៈបកហ្នឹងហើយនឹងអ្វីដែរតែតន្តនឹងអ្វីដែលគណៈបកប្រឆាំងសប្តាហ៍ថ្ងៃនេះកំពុងស្ថិតនៅក្នុងស្ថានភាពបាទត្រឹមត្រូវហើយបាទគឺនៅក្នុងស្ថានភាពដែលគណៈបកប្រឆាំងកំពុងស្ថិតនៅក្នុងស្ថានភាពដែលមានច្បាប់ថ្មីអញ្ចឹងតើវាអាចប៉ះពាល់ដល់ដំណើរការប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌នៃការបោះឆ្នោតនៅពេលខាងមុខទេបាទយើងពិនិត្យមើលច្បាប់គណៈបកវិសោធនកម្មច្បាប់គណៈបកនេះបើតាមយើងមើលហានិភ័យវាមិនមែនត្រឹមតែរឿងធ្វើឲ្យការបោះឆ្នោតមិនយុត្តិធម៌មិនត្រឹមត្រូវទេប៉ុន្តែអាចប៉ះពាល់ទៅលើដំណើរការប្រជាធិបតេយ្យសេរីពហុបកពតនៅពេលអនុវត្តទៅមានការបកស្រាយទៅលើការដាក់ទោសការរៀបរហូតដល់ស្នើឲ្យមានការរំលាយគណៈបកនឹងប្រកាសជាប៉ះពាល់ធ្ងន់ធ្ងរណាស់ទៅនឹងការបោះឆ្នោតមួយដោយយុត្តិធម៌ហើយនឹងដំណើរការនៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកអានេះដែលយើងមើលឃើញអានេះច្បាប់គណៈបកដែលមានការអនុម័តដោយរដ្ឋាភិបាលចេញពីគណៈបកកម្មាណាចទៅលើវិសោធនកម្មថ្មីថ្មីនេះយើងឃើញមានបញ្ហាហានិភ័យខ្ពស់ទៅលើច្បាប់នឹងត្រង់ថាវាមានការដែលឲ្យការពិនិត្យមើលធ្វើវិសោធនកម្មនឹងយើងឃើញមានតែរឿងបញ្ហាឲ្យអំណាចទៅក្រសួងមហាផ្ទៃក្នុងការប្រឈប់ផ្អាកសកម្មភាពរបស់គណៈបកប៉ុន្តែលក្ខខណ្ឌដើម្បីឬក៏ថាទូកំហុសដែលប្រឈប់នឹងផ្អាកសកម្មភាពគណៈបកនេះរឿងអស់នេះវាមានបញ្ហាដែលជាអាចមានការបកស្រាយការនឹងយកទៅដាក់ទូពីនៃផនគេនឹងគឺថាអាចមានការបង្កើតនៅបញ្ហាច្រើនដោយសារយើងប្រើពាក្យនៅក្នុងវិសោធនកម្មច្បាប់នេះមានលក្ខណៈទ្រុមលាយខ្លាំងពេកគឺទីហោថាញងធ្វើឲ្យមិនធ្វើឲ្យមានការមិនឯកភាពជាតិឬក៏បាក់បែកជាតិអីចឹងឯកភាពជាតិចឹងឬក៏បញ្ហាប៉ះពាល់រឿងសន្តិសុខរដ្ឋចឹងវាអត់ដឹងទំហំនៃកំហុសរបស់គណៈបកនឹងវាយ៉ាងម៉េចដែលយើងគិតថាដែលយើងថាវាប៉ះពាល់សន្តិសុខរដ្ឋហ្នឹងហើយកន្លងមកដោយសារតែពាក្យពេចន៍ដែលមានចែងនៅក្នុងច្បាប់មិនច្បាស់លាស់ដូចជាពាក្យញុះញង់ហ្នឹងគេត្រូវបានយកមកបកស្រាយដើម្បីដាក់ទោសទៅលើអ្នកតំណាងរាស្ត្រហ្នឹងរហូតដល់ពេលខ្លះថាទៅជាបទល្មើសជាក់ស្ដែងអីហ្នឹងយកមានការចាប់ប្រកាន់ឬក៏ដាក់ពួកគេនៅក្នុងពន្ធនាគារលក្ខណៈតែទោះបីថារដ្ឋធម្មនុញ្ញការពីពួកគេឲ្យមានអភ័យសិទ្ធិត្រូវការពីដោយសេរីភាពក៏ដោយបាទអរគុណលោកកុលបញ្ញាត្រឹមប៉ុណ្ណេះសិនបាទជម្រាបលា